ស្ដីបងប្អូនទាំងអស់គ្នារសៀលថ្ងៃទី29ខែកក្កដាឆ្នាំ2026វត្តមានឯកឧត្តមខួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញបានបន្តចុះជួបសំណេះសំណាលជាមួយសមាជិកសមាជិកាគណៈបកប្រជាជនកម្ពុជានៅក្នុងសង្កាត់ទាំង5នៅក្នុងខណ្ឌជ្រោយចង្វារាជធានីភ្នំពេញដូច្នេះបងប្អូនចង់ជ្រាបកាន់តែច្បាស់សូមចូលរួមស្ដាប់ជាមួយនឹងនាងខ្ញុំទាំងអស់គ្នានៅខ្លឹមសារសំខាន់ៗនៃជំនួបនេះផងដែរឯកឧត្តមខួងស្រេងសមាជិកគណៈកម្មការកណ្ដាលគណៈបកប្រជាជនកម្ពុជានិងជាប្រធានគណៈកម្មការគណៈបកប្រជាជនកម្ពុជារាជធានីភ្នំពេញបានចូលរួមក្នុងពិធីជួបសំណេះសំណាលជាមួយសមាជិកសមាជិកាគណៈបកប្រជាជនកម្ពុជានៅក្នុងសង្កាត់ទាំង5ខណ្ឌជ្រោយចង្វាររួមមានសង្កាត់ជ្រោយចង្វារសង្កាត់ព្រែកលៀបសង្កាត់ព្រែកតាសេកសង្កាត់បាខែងនិងសង្កាត់កោះដាច់នាវេលាម៉ោង 15:30 នាទីថ្ងៃទី29ខែកក្កដាឆ្នាំ2026ក្រោមបរិយាកាសស្និទ្ធស្នាលជាទីបំផុតនិងបានលើកឡើងថា1សូមពំនាំផ្ដាំផ្ញើការសួរសុខទុក្ខពីសម្ដេចតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតអនុប្រធានគណៈបកនិងជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចភក្តីសាយឈុំអនុប្រធាននិងជាប្រធានក្រុមការងារគណៈបកចុះមូលដ្ឋានរាជធានីភ្នំពេញនិងជាថ្នាក់ដឹកនាំគណៈបកគ្រប់លំដាប់ថ្នាក់ចូលជាសមាជិកសមាជិកាគណៈបកប្រជាជនកម្ពុជាទាំងអស់ក្នុងសង្កាត់ទាំង5សង្កាត់ជ្រោយចង្វារសង្កាត់ព្រែកលៀបសង្កាត់ព្រែកតាសេកសង្កាត់បាខែងនិងសង្កាត់កោះដាច់ដោយសេចក្តីនឹករលឹកនិងស្រឡាញ់រាប់អាន2មរតករបស់សម្ដេចតេជោប្រធានគណៈបកគឺបានរំដោះប្រជាជាតិពីរបបប្រល័យពូជសាសន៍ចរាចរណ៍ស្វែងរកសន្តិភាពជូនជាតិផ្សះផ្សាទទួលបាននូវការឯកភាពជាតិអភិវឌ្ឍប្រទេសសេដ្ឋកិច្ចនិងហេដ្ឋារចនាសម្ព័ន្ធដើម្បីកូនចៅយុវជនកម្ពុជាជំនាន់ក្រោយហើយកំពុងដឹកនាំប្រកបដោយចក្ខុវិស័យវែងឆ្ងាយរបស់សម្ដេចបវរធិបតីនាយករដ្ឋមន្ត្រីនាំនាវាកម្ពុជាឆ្ពោះទៅកម្ពុជាឆ្នាំ2030និងកម្ពុជាឆ្នាំ2050ជាប្រទេសអភិវឌ្ឍ3ឯកឧត្តមខួងស្រេងបានកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះគណៈបកសង្កាត់ទាំង5ក្នុងខណ្ឌជ្រោយចង្វារមន្ត្រីបកសាខាបកភូមិអនុសាខាបកក្រុមបកសមាជិកសមាជិកាបកទាំងអស់ដែលបានខិតខំប្រឹងប្រែងទាំងកម្លាំងកាយកម្លាំងចិត្តតែងតែយកជ័យជំនះជូនគណៈបកនៅគ្រប់ការបោះឆ្នោតទាំងអស់កន្លងមក4ឯកឧត្តមខួងស្រេងបានឯកភាពលើសំណើរបស់សង្កាត់ដែលបានស្នើសុំរួមមានសង្កាត់ជ្រោយចង្វារផ្ដល់ម៉ាស៊ីនបូមទឹកសម្រាប់រំដោះទឹកភ្លៀងក្នុងមូលដ្ឋានសង្កាត់ព្រែកលៀបផ្ដល់ភ្លើងបំភ្លឺផ្លូវលំទន្លេមេគង្គចាប់ពីព្រំប្រទល់សង្កាត់ជ្រោយចង្វារដល់ស្ពានទី6នៃព្រំប្រទល់សង្កាត់បាខែងសង្កាត់ព្រែកតាសេកផ្ដល់ភ្លើងបំភ្លឺផ្លូវនិងផ្លូវបេតុងប្រវែង733ម៉ែត្រតាមបណ្ដោយមាត់ទន្លេនៃមូលដ្ឋានសង្កាត់បាខែងផ្ដល់ភ្លើងបំភ្លឺផ្លូវពីស្ពាន6ដល់ស្ពានទី8ទី5សូមគណៈបកសង្កាត់ខណ្ឌយកចិត្តទុកដាក់ចុះសួរសុខទុក្ខជាប្រចាំគ្រួសារកងទ័ពជួរមុខដែលកំពុងស្នាក់នៅក្នុងមូលដ្ឋានរបស់ខ្លួនទី6សមាជិកសមាជិកាគណៈបកប្រជាជនកម្ពុជាសកម្មជនគណៈបករបស់យើងត្រូវបន្តគ្រប់គ្រងដល់រដ្ឋាភិបាលក្នុងការដោះស្រាយបញ្ហាចំនួនព្រំដែនកម្ពុជាថៃដោយសន្តិវិធីយកច្បាប់អន្តរជាតិនិងដំណោះស្រាយតាមការទូតមកប្រើប្រាស់ដើម្បីការពារអធិបតេយ្យភាពរបស់ព្រះរាជាណាចក្រកម្ពុជា7សមាជិកសមាជិកាគណៈបកម្នាក់ត្រូវតែជាអ្នកឃោសនាម្នាក់ត្រូវនាំមុខគេក្នុងការចែករំលែកនូវព័ត៌មានប្រភពច្បាស់លាស់ផ្សាយរាល់សមិទ្ធផលដែលគណៈបកសម្រេចបានជាពិសេសការអភិវឌ្ឍប្រទេសជាតិនៅក្នុងមូលដ្ឋានរបស់ខ្លួនតាមបណ្ដាញផ្សព្វផ្សាយសង្គមនានាឲ្យបានគ្រប់គ្នា8គណៈបកសង្កាត់ត្រូវពិនិត្យជាប់ជាប្រចាំការចិញ្ចឹមចលនាដឹងទុកធុរៈប្រជាពលរដ្ឋសមាជិកសមាជិកាបកឲ្យបានល្អប្រសើរនិងបន្តធ្វើអំពើល្អរវាងគ្នាដើម្បីសុខដុមរមនានៅក្នុងមូលដ្ឋាន9បន្តពង្រឹងការផ្ដល់សេវាជូនប្រជាពលរដ្ឋឲ្យបានល្អប្រសើរនិងទាន់ចិត្តឲ្យលឿនធ្វើឲ្យលះបើស្ទះសុំយោបល់និងបន្តប្រើប្រាស់ការផ្ដល់សេវាតាមយន្តការច្រកចេញចូលតែមួយរបស់សង្កាត់ដោយតម្លាភាពនិងមានប្រសិទ្ធភាពខ្ពស់ទី10សមាជិកសមាជិកាគណៈបកសង្កាត់សាខាបកភូមិត្រូវចូលរួមកម្ចាត់លុបបំបាត់ឲ្យបានក្រុមឆោបបោកតាមប្រព័ន្ធបច្ចេកវិទ្យា online scam នៅការដល់សមត្ថកិច្ចនៅមុខសញ្ញាសង្ស័យទាំងឡាយនិងទី11សូមគណៈបកសង្កាត់បន្តអនុវត្តនូវគោលការណ៍របស់បកគឺរក្សានៅសាមគ្គីភាពរឹតចំណងមិត្តភាពឯកភាពផ្ទៃក្នុងឲ្យកាន់តែរឹងមាំនិងជាមន្ត្រីគំរូក្នុងមូលដ្ឋានហើយបន្តពង្រឹងពង្រីកសមាជិកបកយកជ័យជំនះជូនគណៈបកប្រជាជនគ្រប់ការបោះឆ្នោតជារៀងតទៅបងប្អូនទាំងអស់គ្នានេះគឺជាខ្លួននេះគឺជាការលើកឡើងរបស់ឯកឧត្តមខួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញជម្រាបជូនដល់បងប្អូនទាំងអស់គ្នាដែលជាសមាជិកសមាជិកាគណៈបកប្រជាជននៅក្នុងសង្កាត់ទាំង5ដើម្បីធ្វើការឲ្យឆ្នេះបងប្អូនទាំងអស់គ្នាកុំភ្លេចចូលរួមចែករំលែកនូវព័ត៌មានជាតិឲ្យបានច្រើនបន្តជឿជាក់លើរដ្ឋាភិបាលបន្តជឿជាក់លើគណៈបកប្រជាជនកម្ពុជានិងនាំកម្ពុជាទៅរកសន្តិភាពយ៉ាងពិតប្រាកដអរគុណសម្រាប់ការតាមដានទស្សនាវីដេអូរបស់នាងខ្ញុំតាំងពីដើម